សួស្តីបងបងទាំងអស់គ្នាដោយដែលបានឃើញអញ្ចឹងនេះគឺជាថ្នាកូនមានរបស់យើងហើយយើងក៏មានការបណ្ដោះដោយផ្ទាល់ដៃដែរហើយក៏បកពូជដោយផ្ទាល់ដៃដែរហើយចង់បញ្ជាក់ថាសម្រាប់កូនមាននេះគឺយើងធ្វើបែបបណ្ដោះគ្រាប់មានន័យថាយើងយកផ្លែបកយកសាច់ចាហើយសាច់ហ្នឹងបងបងបានឃើញឯងគឺយើងបកដាក់ប្រអប់ទាំងប្រអប់ទាំងប្រអប់តែម្ដងស្ទើរតែរកសាច់មានលក់ឲ្យមើលអត់តាន់តែម្ដងណាដោយសាររសជាតិនៃមានពូជរបស់យើងគឺផ្អែមឆ្ងាញ់ខ្លាំងមែនតើមិនត្រឹមតែឆ្ងាញ់ទេគឺរសជាតិវិញគឺថាស្ងួតស្រួយផ្លែធំធំល្អទៀតចាអញ្ចឹងបងបងអាចធ្វើការមើលបានសម្រាប់ដើមមៀនដែលយើងលើកមកបង្ហាញនេះគឺជាកូនមៀនដែលមានកម្ពស់1ម៉ែត្រចាខ្លះនេះក៏វាលើសនឹងទៀតអញ្ចឹងណាអាច1ម៉ែត្រ1ម៉ែត្រទឹកអីចឹងទៅហើយមកនិយាយពីតម្លៃវិញគឺសមរម្យខ្លាំងមែនតើហើយយើងមានទាំងទទួលបោះដុំយ៉ាងលក់រាយចាអញ្ចឹងសម្រាប់បងបងដែលចង់បានតិចតួចឬមួយក៏ចង់បានច្រើនអាចធ្វើការតំណតំណងមក Facebook Page មានខ្មែរកកបីឬមួយក៏អាចតាក់ទងតាមលេខ Telegram យើងទាំង3ខ្សែបាន ហើយចង់បញ្ជាក់ថាសម្រាប់ការរៀបចំបងបងដែលនៅខេត្តយើងផ្ញើជូន25ខេត្តក្រុងតែម្ដងបងយកតិចក៏ផ្ញើយកច្រើនក៏ផ្ញើដែរហើយសម្រាប់បងបងដែលយកកាន់តែច្រើនយើងមានតម្លៃពិសេសជូនបងប្អូនទាំងអស់គ្នាអញ្ចឹងកុំភ្លេចរុះរាន់តាក់ទងមកយើងណាដោយសារថ្នាមានរបស់យើងបានច្រើនអញ្ចឹងបើសិនជាមួយដុំចោះមកតែ4 5នាក់អីគឺថាស្បោយមែនតើអញ្ចឹងបងបងសូត្រឡើងនេះអរគុណ។